ទូរទស្សនិកជនដែលកំពុងទស្សនានៅកម្មវិធីផ្សាយពិសេសផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីនៅពេលនេះព្រះវត្តមានដ៏ខ្ពង់ខ្ពស់ប្រកណាជាអង្គម្ចាស់ជីវរត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គស្ដេចបានយាងមកដល់ទីប្រស្រ័យនៅក្នុងឱកាសដែលព្រះអង្គសពព្រះរាជហឫទ័យយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងព្រះពិធីវាទសមាសច្រត់បេនគាល់នៃឆ្នាំ2024នេះនៅពេលនេះព្រះវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះកណាចអង្គម្ចាស់ជីវរត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាកំពុងតែត្រូវបានការថ្វាយនៅព្រះវន្តនកិច្ចពីសំណាក់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាពីសំណាក់សម្តេចមហារដ្ឋសភាធិការបតីគុនសដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាពីសំណាក់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតប្រធាននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពីសំណាក់សម្តេចវិបុលសេនាភក្តីសៃឈុំពីសំណាក់សម្តេចក្លាហោមសុខេងសម្តេចបិជ័យសេនាទៀបបាញ់សម្តេចគតិសង្ឃហមរិទ្ធម៉ែសំអនឧត្តមប្រសាផ្ទាល់ព្រះមហាក្សត្ររួមទាំងឥស្សរជនសំខាន់សំខាន់របស់ជាតិយើងក៏កំពុងតែថ្វាយនៅព្រះវន្តនកិច្ចចំពោះព្រះវត្តមាននៃការយាងមកដល់របស់ព្រះកណាជាអង្គម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងពុះបំផុតរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏គង់ពុះបំផុតនៃយើងជនដែលកំពុងទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីនៅពេលនេះព្រះកណាជាអង្គម្ចាស់ជីវរត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គស្ដេចបានយាងមកកាន់ព្រះពន្លាហើយនៅក្នុងឱកាសនេះព្រះអង្គកំពុងតែក្រាបថ្វាយបង្គំព្រះមេគុណខេត្តកំពង់ស្ពឺនៅក្នុងឱកាសដែលព្រះអង្គយាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់នៅក្នុងព្រះពិធីទ្វារទសមាសច្រត់ព្រះនគរនៅក្រុងច្បាមនខេត្តកំពង់ស្ពឺនេះឱកាសដ៏វិសេសវិសាលនេះផងដែរជាការពិតណាស់ថាព្រះវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះកណាជាអង្គម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងនៅក្នុងឱកាសការប្រពៃទ្វារទសមាសច្រត់ព្រះនគរនៅក្នុងក្រុងច្បាមនខេត្តកំពង់ស្ពឺនេះឱកាសដ៏វិសេសវិសាលនេះគឺជាការលើកទឹកចិត្តដល់ថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធ
ទាំងអស់នៅក្នុងខេត្តកំពង់ស្ពឺឲ្យបន្តខិតខំប្រឹងប្រែងនៅក្នុងការកសាងនៅរាល់សមិទ្ធផលនានាសម្រាប់សង្គមជាតិក៏ដូចជាចូលរួមចំណែកនៅក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅក្នុងខេត្តផងដែរហើយអ្វីដែលសំខាន់នោះគឺការយកប្រជារដ្ឋទីទុកដាក់ចំពោះវិស័យកសិកម្មជាតិដែលជាអាយុជីវិតរបស់ប្រជារាស្ត្រកម្ពុជានៅទូទាំងប្រទេសនៅក្នុងឱកាសដ៏ពិសេសពិសានេះព្រះវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះករណាជាអង្គម្ចាស់ជីវលាត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក៏កំពុងតែត្រូវបានថ្វាយនៅព្រះវន្តនកិច្ចពីសំណាក់ឥស្សរជនតំណាងឲ្យស្ថាប័នប្រសិទ្ធិរដ្ឋសភារាជរដ្ឋាភិបាលក៏ដូចជាព្រះរាជវង្សានុវង្សនិមន្តសមុខមន្ត្រីព្រមទាំងអាយដមលោកជំទាវជាអាយអគ្គរដ្ឋទូតអាយអគ្គរដ្ឋទូតអង្គទូតបណ្ដាប្រទេសនានាជាមិត្តនៅប្រចាំនៅកម្ពុជាក៏កំពុងតែថ្វាយនៅព្រះរាជវង្សនកិច្ចចំពោះព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករណាជាអង្គម្ចាស់ជីវលាត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គសពព្រះរាជហឫទ័យយាងជាព្រះជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងព្រះពិធីទ្វារទសមាសច្រត់ព្រះនគរនាឆ្នាំ2024នេះ